ពីប្រមាណជា6000ឆ្នាំមុនជាមួយនឹងការបង្កើតសំណេរដើម្បីកត់ត្រាហេតុការណ៍ប្រវត្តិសាស្ត្រក៏ប៉ុន្តែដំណើររឿងរបស់មនុស្សជាតិយើងបានចាប់ផ្ដើមឡើងតាំងពីយូរយារមុនប្រវត្តិជាសំណេរនៅទីទៀតដែលសម័យកាលនោះគេហៅថាជាសម័យកាលបុរេប្រវត្តិនៅមុនពេលមានការបង្កើតអក្សរយើងមានត្រឹមតែឯកសារបែបបុរាណវិទ្យាប៉ុណ្ណោះដើម្បីសិក្សាស្វែងយល់អំពីដំណើររឿងបុព្វបុរសដើមរបស់យើងដូចជាឆ្អឹងឧបករណ៍ប្រើប្រាស់ ឬក៏រូបគំនូរជាដើមដែលគេអាចរកឃើញតាមរយៈកំណែបុរាណវិទ្យាតាមរយៈឯកសារបុរាណវិទ្យាអស់ទាំងនេះគេអាចរកឃើញថាតាមកពិតទៅសម័យកាលបុរេប្រវត្តិមានរយៈពេលវែងជាងប្រវត្តិសាស្ត្រជាសំណេរនេះឆ្ងាយណាស់បើនិយាយអំពីប្រវត្តិនៃភពផែនដីយើងទាំងមូលយើងឃើញថាភពផែនដីបានចាប់កំណើតឡើងតាំងពីប្រមាណជាជាង4000លានឆ្នាំមុនម្ល៉េះគឺជាភពមួយនៅក្នុងចំណោមភពទាំង8នៅក្នុងប្រព័ន្ធព្រះអាទិត្យ ក៏ប៉ុន្តែភពផែនដីគឺជាភពដែលស្ថិតនៅទីតាំងដ៏ពិសេសមួយគឺมันស្ថិតនៅជិតព្រះអាទិត្យពេកដែលនាំឲ្យមានកម្ដៅខ្លាំងជ្រុលដែលមិនអាចរស់នៅបានហើយក៏មនុស្សឆ្ងាយពីព្រះអាទិត្យពេកដែលនាំឲ្យមានអាកាសធាតុត្រជាក់ខ្លាំងក៏ប៉ុន្តែភពផែនដីស្ថិតនៅក្នុងរយៈចម្ងាយដ៏សមស្របមួយប្រកបដោយអំណោយផលដល់ការរីកចម្រើនលូតលាស់នៃជីវៈចម្រុះដែលក្នុងនោះក៏មានទាំងជីវិតមនុស្សជាតិយើងផងដែរតាមរយៈការសិក្សាទៅលើដំ
bay khẳng cát các bài đảm bản đám bố phía bà chọc bọn. Còn bọn tái, chúng phố xin nô để xưa thả tá mà nô chọc đàm miên bọn tình miên nở lượng phán đầy chết đầm bố nở bên á. Chẳng nói ác miên khó khó khăn ý, đã khá thả rõ hộ đo tử rõp liên chân nằm vốn, khá thả mà phây mơn chân nằm vốn, rưu có khá thiết, pram mơn chân nằm vốn, á xa rách tự tàm tư sức đầy khó khó khăn ý. Tu chỉ dạng ná, nạc sắc xa xa rách rưu phân ách bò ra mệt chia nâng nở rẻ vệt chia bàn prôn priêng khăn ý chỉ tu tớ thả mà nô đám đầm bố nở miên là cả nạ chi mà nô bị xe khó phái bị sát, miên vọt tử miên nở lượng phán đầy ca bị pram mơn chia pram mơn chân nằm vốn. Hồi là cả nạ bị xe đầy bàn chạy khó khăn ý sở lạc rưu mà nô hình sát, cứ mình mến thất nơi trong cả đào chương tí cả chạy dụng vật thốc mộ pra chịu bỏ cỏ pra pra rưu có cả miên mà nô sinh chạy tàn án ưu tế để cả nạp bí xe bỏ mà nô cứ phía xa sát thật vậy tôi bắt tay miên xâm lĩnh miên xâm rạch khó cổ khăn ý để ai áo phụ kê dô khăn ý bàn khá khá có bàn tay vì mình mến chi phía xa để mình là cả nạp chương lươn ai ở miền càng là dô khăn ý bàn đô chi phía xa rồi bỏ mà nô sẽ chết ưu tế cả đại mình miên phía xa là dô khăn ý bàn ý phước ai sát miên ca vị vô chương lươn từ mộc dàng dứt bằng phật ឆ្កែ សេះ ខ្លារឺក៏តោចំណាស់មានបទពិសោធន៍ច្រើនពីមេរៀននៅក្នុងជីវិតក៏ប៉ុន្តែនៅពេលដែលសត្វទាំងអស់នេះស្លាប់ទៅបទពិសោធន៍ទាំងអស់នេះនៅត្រូវបាត់បង់ទៅជាមួយទាំងអស់ដោយសារតែគ្មានភាសាដើម្បីអាចនិយាយពន្យល់ផ្ទេរបទពិសោធន៍នេះបានហើយសត្វចំនួនថ្មីត្រូវចាប់ផ្ដើមរៀនសូត្រពីជីវិតសាជាថ្មីពីចំណុចសូន្យសុខសាមនុស្សវិញគឺផ្ទុយពីនេះដោយសារតែមនុស្សមានភាសាដែលអាចនិយាយរ៉ៃរ៉ាប់រឿងប្រាប់គ្នាបានមនុស្សច
ោធន៍ទាំងនេះបានផ្អែកលើមេរៀននិងបទពិសោធន៍ដែលទទួលបានពីមនុស្សចំនួនចាស់មុនក្មេងចំនួនក្រោយអាចសិក្សាស្វែងយល់និងរកឃើញនូវបទពិសោធន៍កាន់តែថ្មីថ្មីនិងកាន់តែជឿនលឿនជាមនុស្សចំនួនមុនរួចហើយផ្ទេរបទពិសោធន៍ទាំងនេះទៅឲ្យក្មេងចំនួនក្រោយជាបន្តទៅទៀតដូច្នេះភាសាការប្រស្រ័យតាក់ទងការចែកចាយនិងផ្ទេរបទពិសោធន៍ទំនាក់ទំនងគ្រូនិងសិស្សវាគឺជាលក្ខណៈពិសេសរបស់មនុស្សដែលគេមិនឃើញមាននៅក្នុងចំណោមពពួកសត្វដោយសារតែភាសានេះហើយដែលជួយឲ្យមនុស្សមានការវិវត្តទៅមុខយ៉ាងលឿនបំផុតបើប្រៀបធៀបទៅនឹងការវិវត្តរបស់សត្វការវិវត្តរបស់សត្វគឺជាការវិវត្តតាមបែបធម្មជាតិសុទ្ធសាធចំណែកឯការវិវត្តរបស់មនុស្សគឺជាការវិវត្តតាមបែបវប្បធម៌ពោលគឺការវិវត្តតាមរយៈចំណេះដឹងបទពិសោធន៍វិទ្យាសាស្ត្រសិល្បៈនិងបច្ចេកវិទ្យាជាដើមភាសាជួយឲ្យមនុស្សមានការវិវត្តខាងចំណេះដឹងនិងប្រាជ្ញាស្មារតីទៅមុខបានយ៉ាងលឿនខុសពីសត្វហើយក៏ដោយសារតែភាសានេះដែរដែលបង្កើតឲ្យមានចំណុចពិសេសមួយទៀតរបស់មនុស្សដែលខុសស្រឡះពីសត្វគឺការខ្វល់ខ្វាយថប់បារម្ភពីថ្ងៃអនាគតសត្វអាចមានការចងចាំពីអ្វីដែលវាបានឆ្លងកាត់ពីអតីតកាលក៏ប៉ុន្តែវាគ្មានគំនិតគិតគូរឬខ្វាយខ្វល់ថប់បារម្ភសម្រាប់ថ្ងៃអនាគតនោះទេសត្វរស់នៅមួយថ្ងៃសម្រាប់តែមួយថ្ងៃឲ្យតែវាមានចំណ័យគ្រប់គ្រាន់សម្រាប់ថ្ងៃនេះវាអាចរស់នៅបានដោយរីករាយ
ហើយវាមិនដែលគិតខ្វាយខ្វល់បារម្ភឬភ័យព្រួយថាថ្ងៃណាមួយវានឹងត្រូវស្លាប់នោះទេភាសាបង្កើតឲ្យមនុស្សមានការបារម្ភពីថ្ងៃអនាគតពីព្រោះតាមរយៈភាសាមនុស្សអាចជជែកគ្នានិយាយរាយរ៉ាប់ប្រាប់គ្នាអំពីអ្វីដែលបានកើតឡើងឬអ្វីដែលយើងគិតឃើញយើងអាចគិតស្រមៃឃើញបានថានៅក្នុងសម័យកាលបុរេប្រវត្តិដែលមនុស្សរស់នៅដោយការបបាញ់នៅពេលដែលត្រឡប់ពីការបបាញ់វិញយប់ឡើង មនុស្សអាចអង្គុយជជែកគ្នារាយរ៉ាប់ប្រាប់គ្នាអំពីការបបាញ់កាលពីថ្ងៃហើយនៅក្នុងការជជែកគ្នានេះពួកគេក៏ដឹងថាមានគ្នាគេណាម្នាក់ត្រូវបាត់ខ្លួនមិនប្រទឡំមកវិញបាត់ខ្លួនដោយសារត្រូវក្លាស៊ីមានន័យថាត្រូវស្លាប់ការដែលអាចជជែករាយរ៉ាប់ប្រាប់គ្នាពីការបបាញ់ពីថ្ងៃធ្វើឲ្យមនុស្សដឹងខ្លួនថាមនុស្សយើងអាចស្លាប់នៅក្នុងពេលធ្វើការបបាញ់ដូច្នេះនៅថ្ងៃស្អែកនៅពេលដែលយើងចេញទៅបបាញ់យើងក៏អាចស្
ិតគូប្រុងប្រៀបរៀបចំផែនការត្រៀមទុកសម្រាប់ថ្ងៃអនាគតហើយការដឹងខ្លួនថាថ្ងៃណាមួយខ្លួននឹងស្លាប់ធ្វើឲ្យមនុស្សយើងមានតម្រូវការដ៏សំខាន់មួយទៀតដែរដែលយើងតែងតែចង់ធ្វើនៅក្នុងពេលបច្ចុប្បន្នដូចជាសប្តាហ៍នេះគឺការរៃរាប់និទានដំណាលសាច់រឿងឬហេតុការណ៍ដែលខ្លួនបានឃើញបានជួបប្រាប់ទៅអ្នកដទៃការរៃរាប់ដំណាលសាច់រឿងឬហេតុការណ៍នេះហើយដែលជាប្រវត្តិសាស្ត្របើទោះបីវាគ្រាន់តែជាការដំណាលដោយផ្ទាល់មាត់ដោយគ្មានសំណេរក៏ដោយដូច្នេះមនុស្សជាតិនៅក្នុងសម័យកាលបុរេប្រវត្តិក៏មានប្រវត្តិសាស្ត្ររបស់ខ្លួនដែរពីព្រោះថាមនុស្សមានភាសាដែលអាចនិយាយរៃរាប់ហេតុការណ៍ប្រាប់គ្នាទៅវិញទៅមកមនុស្សរៀបរាប់រឿងរ៉ាវពីអតីតកាលដើម្បីស្វែងយល់ពីបច្ចុប្បន្នកាលនិងត្រៀមខ្លួនសម្រាប់ថ្ងៃអនាគតមនុស្សដែលដឹងថាខ្លួននឹងត្រូវស្លាប់នៅថ្ងៃណាមួយក៏មានគំនិតចង់ចែកចាយផ្ទេរចំណេះដឹងនិងបទពិសោធន៍ទៅឲ្យមនុស្សជំនាន់ក្រោយនិយាយសរុបជារួមមកវិញភាសាការជជែកគ្នាការរៃរាប់រឿងរ៉ាវពីអតីតកាលគិតគូរសម្រាប់ថ្ងៃអនាគតការចែកចាយនិងផ្ទេរចំណេះដឹងនិងបទពិសោធន៍ទាំងអស់នេះគឺជាលក្ខណៈពិសេសរបស់មនុស្សជាតិលក្ខណៈពិសេសដែលមានជាប់នឹងកំណើតដើមរបស់មនុស្សតាំងពីសម័យកាលបុរេប្រវត្តិហើយបន្តរហូតមកទល់នឹងពេលបច្ចុប្បន្ននេះការដែលខ្ញុំកំពុងរៀបរាប់អំពីប្រវត្តិសាស្ត្ររបស់មនុស្សជាតិហើយលោកអ្នកស្ដាប់ដែលកំពុងតាមដានស្ដាប់ចង់ដឹងចង់យល់អំពីដំណើររឿងអតីតកាលរបស់មនុស្សជាតិនេះក៏ជាផ្នែកមួយដែរនៃបុគ្គលិកលក្ខណៈរបស់មនុស្សគឺជាលក្ខណៈពិសេសដែលមានជាប់នឹងធម្មជាតិរបស់មនុស្សឬគួរនិយាយថាជាប់ទៅនឹងវប្បធម៌របស់មនុស្សពីប្រថាមនុស្សមានការវិវត្តតាមបែបវប្បធម៌មិនមែនវិវត្តតាមតែធម្មជាតិសុទ្ធសាធដូចជាសត្វនោះទេ។